វ៉ាវបងប្អូនហេតុអីបានបងប្រុសម្នាក់នេះគឺសម្បូរនៅមុនកប់សាច់ខ្លាំងម្ល៉េះបាទនេះហើយគឺជាបញ្ហាមួយដែលបងប្អូនទាំងអស់គ្នាតែតែជួបប្រចាំថ្ងៃមែនទេបាទជារួមទៅសម្រាប់បញ្ហាមុនកប់សាច់នេះគឺបណ្ដាលធ្វើឲ្យស្បែកមុខបងប្អូនទាំងអស់គ្នានឹងមានបញ្ហាខូងផោងខ្លាំងមែនទែនបាទស្បែកមុខបងប្រុសម្នាក់នេះគឺពោពេញទៅដោយមុនកប់សាច់ខ្លាំងមែនទែនបងប្អូនអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចូលចិត្តប្រើឡេម្សៅបាទអញ្ចឹងនៅពេលដែលយើងប្រើឡេម្សៅយូរៗទៅធ្វើឲ្យស្បែកមុខបងប្អូនទាំងអស់គ្នានឹងគឺបង្កនៅបញ្ហាមុនកប់សាច់អញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាបាទដែលមានបញ្ហាមុនកប់សាច់ចង់មកសម្អាតមុខញិចមុនឲ្យស្អាតឲ្យអស់បាទអញ្ចឹងអាចអញ្ជើញមកដល់មជ្ឈមណ្ឌលត្រីក្រហមបាន ចឹងមិនថាបងប្អូនដល់គ្នាមានបញ្ហាមុនកប់សាច់ខ្លាំងកម្រិតណាទេបងប្អូនមកញិចគឺដឹងតែស្អាតតែម្ដងបាទគឺយើងញិចជូនបងប្អូនដល់គ្នាសម្អាតឲ្យស្អាត100%តែម្ដងមិនថាមុនកប់សាច់មិនថាមុនដំបូងមិនថាមុនផ្ទុះមិនថាមុនអាឡែស៊ីកម្រិតណាទេបងប្អូនមកគឺដឹងតែបាត់ចឹងនេះវិញគឺជាទីតាំងខាងវត្តសំកសលបងប្អូនណាសម្រាប់បងប្អូនទាំងអស់គ្នាដែលរស់នៅម្ដុំពេទ្យអូស៊ីបាទទួលតពូងបានសំកសលបឹងកំពូនវត្តតបោខ្ពស់ហ្នឹងចឹងសូមបងប្អូនទាំងគ្នាអាចជើញមកពិភាក្សាយោបល់ឬក៏មកសម្អាតមុខនៅទីតាំងខាងក្រៅវត្តសំកសលបានណាបាទនិយាយរួមទៅទីតាំងរបស់យើងនេះគឺងាយស្រួលរត់ទេបងប្អូនបាទគឺនៅជាប់នឹងរបងវត្តតែម្ដង ចឹងមិនថាបងប្អូនទាំងអស់គ្នាមានបញ្ហាមុនតូចមុនធំមុនអាឡែស៊ីមុនដំបូលកម្រិតណាទេបងប្អូនមកដឹងតែជាដឹងតែបាត់សម្រាប់បងប្អូនដែលមានបញ្ហាស្បែកមុខកាត់មុនចង់ដឹងអំពីព័ត៌មានទាក់ទងជាមួយនឹងការព្យាបាលអាច chat សួរនៅក្នុង page ពិភាក្សាជាមួយនឹងអ្នកជំនាញឲ្យបានច្បាស់មុននឹងទទួលសេវាកម្មព្យាបាល។